តទៅនេះតិចដាច់មុននឹងដាច់បាទគឺតកតងនឹងច្បាប់ទី3នេះតនេះគឺកម្លាំងធ្វើនឹងប្រតិកម្មតែតម្លៃវាគឺស្មើគ្នាក៏ប៉ុន្តែទិសដៅផ្ទុយគ្នាហើយច្បាប់ទី3នេះដែរគឺមានលក្ខណៈ4ដែលកើតឡើងគឺមានកម្លាំងកើតជាគូមានថាអំពើនិងប្រតិកម្មនិងអំពើប្រតិកម្មមានទំហំស្មើគ្នាអំពើនិងប្រតិកម្មមានទិសដៅផ្ទុយគ្នាអំពើនិងប្រតិកម្មមានអំពើលើអង្គធាតុផ្សេងគ្នាបាទផ្សេងគ្នាចំពោះកកិតវាស្មើឲ្យកម្លាំងគុណនឹងមេគុណកាត់មួយនេះមេកាត់អានេះប្រតិកម្មហើយក្នុងករណីនេះគឺនេះគឺកម្លាំងតែព្រោះអង្គជាតិហ្នឹងប្រតិកម្មផ្ទុយទៅដៅនៃកម្លាំងតែព្រោះនេះគឺប្រតិកម្មទៅលើអញ្ចឹងទៅយកកម្លាំងប្រតិកម្មគុណនឹងមេគុណកកាត់មកយើងឃើញកម្លាំងកកាត់គុណកកាត់ឃើញកម្លាំងកាត់ហើយចំពោះទម្ងន់ក៏អាចតែចាត់ទុកជាកម្លាំងដែរដោយសារវាមានរូបមន្តគ្រាន់តែដូរសន្ទុះទៅជាសន្ទុះទំនាញដីហើយមុនមានខនាតជាញូតនដូចនឹងកម្លាំងដែរហើយសន្ទុះទំនាញដីយើងយកតម្លៃ 4.80 ម៉ែត្រក្នុងទីការ៉េអញ្ចឹងសម្រាប់ទម្ងន់ខុសពីម៉ាស់ត្រង់ថាយើងនិយាយទៅយើងតែនិយាយថាម៉ាស់ទម្ងន់ជាគីឡូក្រាមណាត្រូវទម្ងន់50គីឡូណាគឺខុសហើយអញ្ចឹងដោយសារតែនេះពីហ្នឹងខុសគ្នាម៉ាស់ជាបរិមាណសារធាតុដែលមានក្នុងសារធាតុហើយទម្ងន់ជាកម្លាំងដីមានតែទំហំទិសដៅនេះមានទំហំទិសដៅຂະຫນາດគឺជាគីឡូក្រាមຂະຫນາດជាញូតនមានតម្លៃថេគ្រប់ទីកន្លែងទោះបីនៅឋានវិចារណ៍ដែរក៏មានតម្លៃថេដែរប្រែប្រួលតាមទីកន្លែងបោះដោយចង្ជីនេះបោះដោយទីណាម៉ូម៉ែត្របាទអញ្ចឹងសម្រាប់ខ្លឹមសារសង្ខេបនៅក្នុងមេរៀនចលនា